មិនមានអ្នកណាបានអ្វីគ្រប់យ៉ាងដោយការប៉ងគិតមិនមានអ្នកណាខកចិត្តទៅគ្រប់យ៉ាងដែលប្រាថ្នាមិនចាំបាច់បានអ្វីគ្រឹកគ្រាក់ដោយអ្នកដតីណាចប់ត្រឹមចិត្តមិនត្រូវការមានបញ្ញាសុខាហងតាល់តែដាក់ចុះទើបចិត្តមិនធ្ងន់តាល់តែអត់ធន់ទើបចិត្តរឹងប៉ឹងដាក់ចុះព្រោះឃើញធម្មតាយ៉ាងនឹងអត់ធន់ព្រោះដឹងថាយ៉ាងនឹងឯងបើមិនចង់ខកចិត្តកុំទៅប្រកាសក្នុងរឿងអ្វីដែលមិនច្បាស់លាស់សំបីតែរឿងខ្លះប្រកាសថាច្បាស់ក៏នៅតែប្រែប្រួលដូច្នេះយកស្រួលគឺមិនប្រកាន់យ៉ាងណាយ៉ាងនឹងកុំផ្សាយជីវិតនឹងជោគជតារាសីត្រូវផ្សាយនឹងស្មារតីឆ្លៀសវៃខ្លួនឯងត្រូវរៀនប្រធัวដោយការប្រឹងប្រែងរហូតដល់បានខ្លួនឯងទីពឹងថ្ងៃណាមួយយើងនឹងដឹងខ្លួនថាតោះតើយប្រងើយជាមួយនឹងអ្វីដែលយើងធ្លាប់តែគិតថាអត់មិនបានវិធីអប់រំដែលនឹងធ្វើឲ្យយើងមានសេចក្តីទុកតិចនៅលើលោកនេះនឹងមានភាពជាឥសរៈលើកិលេសទាំងពួងនាំមកនៅសុខសព្វពេញអិសរិយំសុខំបៃតកលេខ52ទំព័រ154ស្គាល់ខ្លួនឯងពិតប្រាកដដែលត្រូវមើលថែរក្សាមិនយកការប្រព្រឹត្តរបស់អ្នកដតីដែលឥតបានការមិនសំខាន់ដល់ជីវិតមកទុកដាក់ក្នុងចិត្តដោយការមើងងាយខឹងក្រោតនឹករលឹករីរឿយដោយការខ្វល់ខ្វាយហាក់ដូចជាសរណគមរបស់ខ្លួននោះឡើយលែងខ្លួនឯងចេញអំពីរបស់ហួងហែងដោយការមិនប្រកាន់គឺជាការដាក់ចុះនៅភារៈធ្ងន់នៃកាមបារមីសុភាវៈធម៌មិនដូចគ្នាដោយបច្ចត្តលក្ខណៈព្រោះមានលក្ខណៈគ្រឿងសម្គាល់រៀងខ្លួនប៉ុន្តែដូចគ្នាដោយសាមញ្ញលក្ខណៈអនិច្ចំទុក្ខំអនត្តាយើងស្រឡាញ់ខ្លួនយើងតើហេតុដូចម្តេចបានជាស្អប់អ្នកដតីដោយក្រាន់តែអ្នកដតីមិនដូចយើងនោះទាំងដែលស្មើគ្នាដោយត្រៃលក្ខទៀតផងធម្មជាតិច្រើនណាស់ដែលផ្សេងគ្នាទាំងដែលយើងក៏សុខចិត្តជាមួយនឹងភាពផ្សេងគ្នានោះដែរយើងត្រូវអប់រំចិត្តឲ្យចេះព្រមនឹងអ្វីដែលគ្រាន់តែមិនដូចយើងថាអ្វីនោះរមែងកើតរមែងមានរមែងរលត់ទៅវិញគឺជាសង្ខារលោកជីវិតយើងមានផ្នែកល្អនិងមិនល្អប៉ុន្តែយើងតែងតែបញ្ចេញផ្នែកល្អមកខាងក្រៅដើម្បីឲ្យអ្នកដតីសរសើរផ្នែកមិនល្អដែលអ្នកដតីធ្លាយចេញមករំលឹកយើងកុំឲ្យធ្វើបែបហ្នឹងបើផ្នែកល្អក៏អប់រំឲ្យយើងយកជាផ្លូវនៃជីវិតទាំងពីរផ្នែកបានរួមគ្នាទូមានយើងថាមិនមានអ្នកណាសម្បូរគ្រប់បែបយ៉ាងនោះឡើយទាំងយើងផងដែរបើយើងចេះតែសម្លឹងមើលផ្នែកមិនល្អនៃអ្នកដតីជីវិតយើងមិនចម្រើនឡើងទេព្រោះអគតិនឹងជាឥស្សាជាដើមអ្នកមានចក្ខុល្អគឺអ្នកដែលឃើញផ្នែកល្អនៃអ្នកដតីគូយើងខំមើលដូចដែលយើងចង់ឲ្យអ្នកដតីមើលយើងដែរកុំវិនិច្ឆ័យអ្នកដតីទៅតាមអធិស្ឋានរបស់យើង